សួស្តីអ្នកគ្នាបាទថ្ងៃនេះខ្ញុំធ្វើការតេស្តគ្រឿងជូនបងដែលគាត់ទិញបាទគាត់ទិញមាន ESC មួយ servo មួយថ្មមួយបាទហើយនឹងឆ្នាំងសាកបាទឆ្នាំងសាកប្រភេទនេះបាទ10វ៉ាត់បាទហើយនឹង tele 6 10រៀលមួយទៀតបាទខ្ញុំដាក់លើក្រង់ហ្នឹងប៉ុន្តែ tele អស់ស្តុកអត់ទាន់ចូលស្តុកទេស្អែកមិនចូលស្តុកអញ្ចឹងក៏ខ្ញុំតេស្តជូនគាត់ទៅហើយទៅលើគ្រឿងដូចជា ESC servo ហើយនឹងថ្មអញ្ចឹងហើយនឹង motor នេះគាត់ទិញទេនេះខ្ញុំតេស្តឲ្យគាត់ដឹងថាវាវិលអញ្ចឹងទៅជាមួយនឹង tele នេះបាទ tele នេះខ្ញុំតេស្តធ្វើម៉េចឲ្យវាដើរដំណើរការអញ្ចឹងណាបាទអញ្ចឹងនេះបាទ servo កាច់បានបាទ motor បាទបាទអញ្ចឹងបាទអញ្ចឹងវិល OK បាទដំណើរការអស់ហើយហើយចង់បញ្ជាក់បន្តិច ESC នេះ1 3រៀល servo នេះ1 2រៀលថ្មនេះ2000មីលីអាំពែ7.4វ៉ុល9ដុល្លារបាទហើយឆ្នាំងសាកអម្បាញ់មិញគឺ5ដុល្លារបាទអញ្ចឹងវីដេអូនោះមានប៉ុណ្ណឹងទេអរគុណបងខាងខេត្តកណ្ដាលបាទគាត់ chat មកខ្ញុំតាម Telegram អរគុណច្រើន។